បាទតស្សនកជនបាទនិយាយអំពីក្លឹបនរេដេជះលោកអ្នកដឹងហើយថាបច្ចុប្បន្នគឺគ្រប់គ្រងដោយលោកឡុងសវណ្ដឿនបាទបច្ចុប្បន្នជាគ្រូផងក៏ជាកីឡាករផងនៅຫຼັງប្រគុណមួយមួយទេមានរឿងរ៉ាវជាច្រើនតាក់តងទៅនឹងឡុងសវណ្ដឿនពិសេសគឺកូនសិស្សតែម្ដងបាទជាច្រើនកូនសិស្សនៅក្លឹបឡុងសវណ្ដឿនមករយៈក្រោយនេះមិនសូវជាចាប់ គូបានប្រកួតប្រមាណទេប៉ុន្តែបងនិយាយអំពីគុណភាពស្អាតវិញគឺត뚜យយកបានព្រោះថាសត្វតាជាក ලා ករដែលមានកេរឈ្មោះចរលដូចជាមានច័ន្ទសម្អាតមានឡងឡាខុនស៊ីច័ន្ទខុនស៊ីចននងសៅចាត់ស័យហាជាដើមប៉ុន្តែមករយៈក្រោយនេះមានរឿងមួយដែលបងប្អូនមានការចាប់អារម្មណ៍បន្តិចតាក់តងទៅនឹងរឿងនងសៅជាមួយនឹងពេជ្រសម្បត្តិ នងសៅជាមួយនឹងពេជ្រសម្បត្តិគឺធ្លាប់ប៉ះគ្នាម្ដងហើយក៏កាលនោះគឺនងសៅទទួលបានជ័យជំនះទៅលើពេជ្រសម្បត្តិដែលជាហេតុធ្វើឲ្យថ្មីថ្មីនេះមានការរៀបចំគូកងរវាងពេជ្រសម្បត្តិជាមួយនឹងនងសៅតើមានរឿងអ្វីកាត់ឡើងនៅពេលដែលគ្រូពេជ្រសុផាន់ដែលជាគ្រូពេជ្រសម្បត្តិក៏មានប្រសាសន៍តែកតងទៅនឹងនងសៅឲ្យឡងសំបានឌឿនក៏និយាយបែបនោះតែកតងទៅនឹងរឿងនេះដែរ បាទទស្សនិកជនលោកគ្រូពេជ្រសុផាន់ដែលជាគ្រូពេជ្រសម្បត្តិគាត់បានមានប្រសាហើយតតងតនឹងការឈប់ឲ្យបងប្អូននឹងគូកងបាទឲ្យនងសៅជួបជាមួយនឹងពេជ្រសម្បត្តិទៀតទៅទោះបីជាពេជ្រសម្បត្តិធ្លាប់ចាញ់នងសៅដោយបន្ទុកការពិលើកមុនមែនប៉ុន្តែបាននិយាយអំពីកម្រិតសមត្ថភាពនឹងគ្រូពេជ្រសុផាន់ថានងសៅមិនមែនជាដៃគូរបស់ពេជ្រសម្បត្តិដូចលើកមុនទេបើជួបលើកនេះអាចនឹងឲ្យស្ពៃហើយ ដែលជិតធ្វើឲ្យដំណឹងនេះធ្លាយទៅដល់ទៅលោកគ្រូលងស萬ដឿនដែលជាគ្រូរបស់น้องសៅក៏គាត់បាននិយាយថាការនិយាយរបស់លោកគ្រូបិចសະພັນពេលខ្លះអាចត្រូវពេលខ្លះអាចខុសលងស萬ដឿនបាន inbox មកខ្ញុំបន្តគាត់ថាគាត់ចង់ឲ្យជួបពីព្រោះថាឲ្យឲ្យដាច់ឆ្លាស់ថាលើក ដោយសារតែនងសៅធ្លាប់ឈ្នះពេជ្រសម្បត្តិហើយហើយការដែលគូកកមិនឲ្យពេជ្រសម្បត្តិជួបជាមួយនងសៅដោយសារតែខុសកម្រិតគ្នាលោកគ្រូឡុងសវណ្ណដឿនក៏អត់គ្រប់ត្រទេដោយសារតែឡុងសវណ្ណដឿនធ្លាប់ឈ្នះដោយសារតែនងសៅធ្លាប់ឈ្នះពេជ្រសម្បត្តិហើយពេជ្រសម្បត្តិមិនទាន់មានឱកាស ជួបនងសៅសងសឹកណឡើយទេអញ្ចឹងការមើងងាយទៅលើកម្រិតសមត្ថភាពរបស់នងសៅលោកលងសវណ្ដឿននៃជាគ្រូនឹងគាត់អត់គ្រប់តទេគាត់ថាតតតែពេជ្រសម្បត្តិហ្នឹងវាយឈ្នះនងសៅវិញអានេះបានគាត់ទទួលយកយោបល់យកសម្ដីរបស់លោកគ្រូពេជ្រសុផាន់ដែលជាគ្រូរបស់ពេជ្រសម្បត្តិហ្នឹងអញ្ចឹងបងប្អូនមួយចំនួនដែលគាត់ទៅទស្សនាការឡាយរបស់លោកគ្រូពេជ្រសុផាន់ហ្នឹងក៏គាត់គ្រប់ត្រមួយចំនួនក៏គាត់មិនគ្រប់ត្រគាត់ថា មិនមែនហើយពេកសម្បត្តិឥឡូវខ្លាំងមែននងសៅអាចនឹងជួបពេកសម្បត្តិលើកនេះអាចនឹងលេឡាប៉ុន្តែបងប្អូនមួយចំនួនទៀតគាត់ទៅថាអត់យល់ព្រមអត់យល់ស្របនឹងទេគាត់ថាលោកកូនពេកស្វណ្ណអួតដាក់ជួបគ្នាសិនមិនដឹងថារបស់ហ្នឹងស្ពៃឬក៏ជាសុបបាទហើយសម្រាប់ទស្សនៈរបស់បងប្អូនគិតយ៉ាងណាដែរហើយសម្រាប់ទស្សនៈរបស់ខ្ញុំគឺបើអាចជួបគ្នាទៅសាក់ទៅបាទដើម្បីឲ្យដាច់ឆ្លាស់ណាស់មួយពេកសម្បត្តិហ្នឹងក៏ធ្លាប់ចាញ់នងសៅដែរបាទដល់ដាក់មួយឆ្នាំដាច់ទៅអាហ្នឹង ដែលជាលទ្ធផលដែលថានាងសៅកម្រិតឆ្ងាយពីពេកសម្បត្តិខ្លាំងមែនតេ